ឥឡូវបើទៀតបាទលោកវិលៀមកងបាទអូយជើងបដកម្មជាមួយកញ្ញាធីសវណ្ណថាចៅសម្ដេចហ្នឹងគ្នាគ្នារបស់ចៅសម្ដេចឥឡូវខ្លះជាតំណាងរាស្ត្រដែរអូយរិះគុណសម្ដេចសុកសុកខ្ញុំស្មានតែលោកវិលៀមកងស្រេចប្រទេសជាតិបាទដឹងអីព្រះគុណដើម្បីខ្លះជាតំណាងរាស្ត្រសោះបាទហ្នឹងហើយគ្នាធីសវណ្ណថាបាទឥឡូវនេះខ្លះទៅជាប៉38ប៉នឹងបយប៉ណាខ្លះទេលោកអើយសតប៉ប៉បាទអានេះលទ្ធិប្រជាធិបតេយ្យសេរីពហុប៉របស់សម្ដេចមែនបាទបរទេសមើលមកឃើញអូយសម្ដេចមានគូប្រកួតប្រជែងច្រើនណាស់តែគូប្រកួតប្រជែងសម្ដេចដែលខ្លាំងដែលសម្ដេចខ្លាចចាញ់គឺប៉សង្គ្រោះជាសម្ដេចរំលាយចោលបាត់សម្ដេចហៅអ្នកធាក់ស៊ីក្លូបអ្នកហ៊ុនតូដប់អ្នកកោះលូអ្នកកាយប្រគុណមកទាំងអស់ទៅតំណាងរាជសម្ដេចឆ្លាតអូឆ្លាតគេចេះដឹងអាប៉ះណាស់ហើយថាសម្ដេចថាងាញ់បន្ទុកស្ប៉សង្គ្រោះជាតិអញ្ចាញ់ខ្ជិលទុកហាញរលីមួយចោលហ្មងយកអាប៉ះកពេកកពុកមកបានហើយអ្នកខ្លះមិនចូលរួមប្រកាសមិនចូលរួមបោះឆ្នោតហើយក៏ប្រកាសមិនឲ្យប្រជាជនទៅបោះឆ្នោតនេះជាការបំពានសិទ្ធិរបស់ប្រជាពលរដ្ឋមានសិទ្ធិនឹងធ្វើការជ្រើសរើសតំណាងទៅបដាបកនយោបាយដែលខ្លួនពេញចិត្តហើយអ្នកខ្លះតាំងខ្លួនថាបើសិនជាគណៈបកគេមិនបានចូលរួមបោះឆ្នោតសហគមន៍អន្តរជាតិមិនទទួលស្គាល់ខ្ញុំចង់និយាយថាអ្វីទៅដែលជាសហគមន៍អន្តរជាតិសូមប្រោយជាចម្លើយឲ្យបានត្រឹមត្រូវអ្វីខ្លះអ្នកណាដែលជាតួអង្គពិតប្រាកដនៃសហគមន៍អន្តរជាតិត្រូវនិយាយគ្នាឲ្យច្បាស់លើចំណុចនេះដើម្បីកុំឲ្យដេញដេញសម្ពាធអន្តរជាតិសហគមន៍អន្តរជាតិមិនទទួលស្គាល់ហើយឆ្លើយមកសហគមន៍អន្តរជាតិជាណាណាជាណាមិនយល់ពិតណាឯងមានប្រទេសមួយប្រទេសពីរស្រែកគ្រប់ត្រួតណែតែគំភ្លេចថាមានប្រទេសច្រើនណាស់ដែលគ្រប់ត្រួតរដ្ឋាភិបាលសពថ្ងៃហើយបន្តការងារធ្វើការជាមួយរដ្ឋាភិបាលសពថ្ងៃរៀងរដ្ឋាភិបាលសពថ្ងៃស្អីឡើងសហគមន៍អន្តរជាតិស្អីឡើងសហគមន៍អន្តរជាតិថ្ងៃនេះខ្ញុំបើកចំហឲ្យណែឯងឆ្លើយតបតើសហគមន៍អន្តរជាតិសំដៅលើអ្វីហើយសំដៅលើប្រទេសណាពិតប្រាកដអ្នកឯងប្រហែលជាស្ទើរភ្លើងពេកហើយអ្នកឯងមិនតន់យល់អំពីអ្វីដែលហៅថាអន្តរជាតិទេអ្នកឯងក៏មិនតន់ចេះនយោបាយការបរទេសផងដែរទេប្រទេសរាប់ទាំងប្រទេសដែលមានបញ្ហាខ្លះជាមួយយើងក៏គេកំពុងធ្វើការជាមួយយើងដែរគេមិនមានតនប្រេចពូតពីកម្ពុជាពីកាំងហើយអ្នកខ្លះហ៊ានទៅនិយាយទៅចេះទៀតគេថាគេនឹងដកកៅអីអង្គការសហប្រជាជាតិទៅឲ្យក្រុមប្រឆាំងនៅក្រៅប្រទេសអានេះបើសិនជាថាឈួតឲ្យឈួតម្នាក់ឯងទៅណាកងទ័ពកម្ពុជាទៅនឹងចេញទៅអង្គការសហប្រជាជាតិគេយកមកដឹកជាង400អ្នកចេញទៅប្រហែលថ្ងៃមុនបើឡប់តែខ្លួនឯងទៅអង្គការសហប្រជាជាតិគេកំពុងត្រូវការកម្ពុជាបញ្ជូនកម្លាំងកាន់តែច្រើនមកយឺនអីលោកឯងបើសិនកៅអីនេះកៅអីរបស់កម្ពុជាមិនមែនជាកៅអីរបស់លោកឯងទេអានេះបើសិនជាឈួតហើយបើសិនភូតក៏គួរតែភូតមហាសមុទ្រអាត្លង់ទិកទៅកុំភូតផ្លុកភូតត្រពាំងពូប្រចាំថ្ងៃយ៉ាងនេះហើយសន្តានណាថ្ងៃនេះប៉ុណ្ណេះអ្នកនេះមកថ្ងៃនេះប៉ុណ្ណេះហើយរហូតដល់មានការលើកឡើងថាគេនឹងមកចាប់លោកហ៊ុនសែនទៀតផងហើយប្រហែលអ្នកណាក្បាលប៉ានដៃហ៊ានចាប់ហ៊ុនសែននោះបើហ៊ុនសែនបញ្ជាទាំងអស់កម្លាំងនៅក្នុងប្រទេសកម្ពុជានេះបកនយោបាយដែលទៅខុសច្បាប់វាងាប់តែលទ្ធិប្រជាធិបតេយ្យសេរីពហុបកវាអាចងាប់ទេការបោះឆ្នោតនឹងត្រូវប្រព្រឹត្តទៅតាមការកំណត់ដែលច្បាប់បោះឆ្នោតបានចែងថានៅរៀងរាល់5ឆ្នាំម្ដង
ដាក់នៅហ្នឹងព្រោះគាត់ទីបានអាហ្នឹងគាត់ទីបានគាត់ទីបានប៉ុន្តែបើស្មុំវល់ក្រៅគឺគាត់អត់ទេគាត់បោះទៅនយោបាយរ៉ាន់ដៃឲ្យនយោបាយរ៉ាន់ដៃកាត់ឥឡូវចាំទៅអត់ទេលោកឯងបោះមកខ្ញុំបោះទៅហើយមិនត្រឹមតែបោះទៅទេមិនត្រឹមតែបោះទៅទេរៀបចំរដ្ឋាភិបាលក្រោយគ្មានវត្តមានរបស់អស់លោកទេ
รานั้นคือจิตสัตว์บอกเขียวต่อการเรียมจอมบ่าไว้ไว้ตกเอาในโยรันไตรตาสายเริ่มงอกในโยรันไตรไอ้ไอ้จำบักเมียนตะกวงตะขมอยไอ้ตาประมาณเนี่ยในจุ่มวิ่งเมียนไอ้กระดิ่งชอบหรือไม่อัดจำบักเมียนมนุษย์จะติ